មួយឆ្នោតនេះ Bramsamnang 2និង Bramsamnang 3ចំណាយត្រឹមតែ100រៀលបាត់ត្រូវ5លេខរៀងគ្នាឈ្នះ50រៀលទៅ Bramsamnang 3ឈ្នះរង្វាន់លេខ73លេខខាងចុង300រៀលទៅ Bramsamnang 2ឈ្នះរង្វាន់លេខ72លេខខាងចុង900រៀលសូមបញ្ជាក់ទាំង Bramsamnang 3ទាំង Bramsamnang 3ទាំង Bramsamnang 2ទាំង Bramsamnang 2សម្រាប់ព័ត៌មានបន្ថែម